ញ៉ានេះparole របស់យើងនៅខាងលើ lyric របស់យើងហ្នឹងយើង paste ចូលរួចរាល់ហើយឃើញទេតោះមកយើងអូសវាមកលើមកយើងដាក់ style ភ្លេងម្ដង style ភ្លេងយើងចូលទៅកន្លែង Chat GPT ដែរមកសម្រាប់អ្នកគ្នាដៃថ្មីទេមិនបាច់តន់ទិញក៏បានដែរយើងរៀនបង្កើតសិនតែសួស្តីអ្នកទាំងគ្នាថ្ងៃហ្នឹងខ្ញុំនឹងមកចែកម្លែកអ្នកទាំងគ្នាពីរបៀបបង្កើតចម្រៀងពី AI តាមទូរស័ព្ទចឹងណាអញ្ចឹងគឺយើងឲ្យ AI បង្កើតបទចម្រៀងឲ្យយើងដើម្បីយើងយកទៅផុសនៅក្នុង YouTube ឬក៏នៅក្នុង app ផ្សេងៗដើម្បីអ្នកទាំងគ្នារកចំណូលអីចឹងទៅអញ្ចឹងអានេះខ្ញុំមកប្រាប់ពីរបៀបបង្កើតទេហើយសម្រាប់របៀបបង្កើតអ្នកគ្នាត្រូវមាន app ពីរនេះមួយ ChatGPT មួយ Suno អញ្ចឹងអ្នកគ្នាត្រូវមាន app ពីរហ្នឹងបើសិនជាទូរស័ព្ទអ្នកគ្នាអត់ទាន់មានទេអ្នកគ្នាចូល download មកហើយសម្រាប់ app ពីរហ្នឹងយើងប្រើបានទាំង iOS ទាំង Android អញ្ចឹងណាអញ្ចឹងដើម្បី download អ្នកគ្នាបើប្រើ Android អ្នកគ្នាចូល App Store ឬ Play Store ចឹងមកបើប្រើ iPhone អ្នកគ្នាចូល App Store ចឹងមកបន្ទាប់មកខ្ញុំចូលទៅវាយពាក្យដំបូងខ្ញុំ download Suno មុនខ្ញុំទៅសេពាក្យថា Suno មកបន្ទាប់មកនេះអ្នកគ្នានឹងឃើញពាក្យនៅខាងលើនេះ Suno AI នេះអញ្ចឹងអ្នកគ្នាចុចមកនេះអ្នកគ្នានឹងឃើញហើយអញ្ចឹងអ្នកគ្នាចុច download វាមកនេះដោយសារខ្ញុំ download រួចហើយខ្ញុំអត់ down ម្ដងទៀតទេហើយមួយទៀតយើងវាយពាក្យថា Chat GPT មក Chat GPT មកហើយអ្នកគ្នាចុចយកលើគេនេះមកហើយអ្នកគ្នា scroll មកនឹងឃើញ app ហ្នឹងហើយអញ្ចឹងអ្នកគ្នាចុច download វាមកនេះដោយសារខ្ញុំ download ហើយខ្ញុំអត់ down ម្ដងទៀតទេបន្ទាប់ពីយើង down វាបានទាំងពីរហើយនេះជាហ៊ានដំបូងអ្នកគ្នាចូលមកក្នុង app ហ្នឹងមកវាឲ្យយើងអឺ log in ចូលហើយអញ្ចឹងអ្នកគ្នាប្រើ Gmail ដាក់ Gmail ចូលហើយយើងដាក់អឺឈ្មោះរបស់យើងហើយនឹងថ្ងៃខែឆ្នាំកណ្ដាលមកយើង log ចូលបានហើយពេលដែលអ្នកទាំងគ្នា log ចូលបានវានឹង load មកដល់កន្លែងហ្នឹងហើយអញ្ចឹងជាហ៊ានដំបូងអ្នកគ្នាត្រូវទៅសេដូចខ្ញុំអញ្ចឹងមកអ្នកគ្នាទៅសេថាសូមជួយបង្កើត parole ចម្រៀងខ្មែរដាក់បទសេតចឹងទៅហើយបើអ្នកគ្នាចង់បានបទញាក់បទរាំបទកន្ទ្រឹមអីអ្នកគ្នាសរសេរបញ្ជាក់នៅខាងក្រោយតាមហ្នឹងទៅបន្ទាប់ពីសរសេរអញ្ចឹងហើយអ្នកគ្នាចុចបញ្ជូនវាមកបន្ទាប់មកវានឹងបង្កើតជា parole ចម្រៀងឲ្យយើងហើយហើយខ្ញុំបញ្ជាក់ទីកន្លែងហ្នឹងបើសិនជាអ្នកនរគ្នាមានពេលអង្គុយសរសេរទេ parole ទាំងអស់ហ្នឹងអ្នកគ្នាសរសេរខ្លួនឯងទៅវាល្អជាងព្រោះធម្មតាយើងឲ្យវាបង្កើតឲ្យយើងវាអត់សូវបានល្អអត់ខ្ចោះទេវាមានពាក្យខ្លះខុសអញ្ចឹងណាតែបើអ្នកគ្នាអត់សូវមានពេលទេអ្នកគ្នាចុចឲ្យ ChatGPT បង្កើតឲ្យហើយអ្នកគ្នាយកវាមកកែតាមហ្នឹងទៅអ្នកគ្នាអង្គុយពិនិត្យមើលទៅមានកន្លែងណាខុសពាក្យណាអត់តំណងអញ្ចឹងអ្នកគ្នាកែវាទៅឥឡូវខ្ញុំបាន parole ចម្រៀងហើយជាហ៊ានបន្ទាប់បន្ទាប់ពីហ្នឹងទៀតមកខ្ញុំសុំវាមួយទៀតគឺខ្ញុំសុំពី style ភ្លេងឥឡូវខ្ញុំទៅយកអឺអក្សរដែលខ្ញុំសរសេរមកហើយអ្នកនរគ្នាសរសេរដាក់តាមហ្នឹងទៅអានេះខ្ញុំសរសេរទុកដោយសារខ្ញុំខ្លាចអ្នកនរគ្នាចាំមើលយូរអញ្ចឹងណាអញ្ចឹងពេលអ្នកនរគ្នាអ្នកនរគ្នាសរសេរសុំតាមហ្នឹងទៅហើយនេះខ្ញុំអឺសរសេរដាក់ថាសុំ style ភ្លេងបទឈឺចាប់បែប rock ហើយខ្ញុំសុំលាយខ្លុយអញ្ចឹងណាហើយបើអ្នកនរគ្នាចង់បាន style ភ្លេងបែបបទអីគេបែបកត្រឹមបែបញាក់ហើយលាយ rock ឬក៏ប្រភេទបែប rock បែប pop បែបអីគេអឺបែបអីស្រេចតែអ្នកគ្នាចង់បានទេហើយអ្នកគ្នាចង់លាយអីសុំតាមហ្នឹងទៅចង់លាយខ្លុយឬក៏លាយ violon ឬក៏លាយ piano លាយអីហ្នឹងអ្នកនរគ្នាទៅសេសុំតាមហ្នឹងទៅឥឡូវខ្ញុំទៅសេប៉ុណ្្នឹងហើយខ្ញុំបញ្ជូនទៅទៀតទៅបន្ទាប់មកខ្ញុំនឹងបាន style ភ្លេងហើយនេះនេះគឺជា style ភ្លេងដែលគេផ្ញើមកឲ្យយើងអញ្ចឹងណានេះនៅខាងលើនេះអ្នកនរគ្នាអញ្ចឹងជាហ៊ានបន្ទាប់មកទៀតយើងចូលមក app Suno នេះអ្នកនរគ្នាចូលមក app Suno នឹងមកហើយពេលដែលអ្នកទាំងអស់គ្នាចូលមកដំបូងវានឹងទាមទារឲ្យយើង log in ចូលហើយអញ្ចឹងអ្នកគ្នាប្រើ Gmail ហើយនឹងឈ្មោះហើយនឹងដាក់ថ្ងៃខែឆ្នាំកណ្ដាលដូចធម្មតាអញ្ចឹងដាក់តាមអ្វីដែលវា load មកហ្នឹងទៅអត់ពិបាកទេគឺស្រួលទេអញ្ចឹងអ្នកគ្នាចុចដាក់ចូលតាមហ្នឹងទៅហើយអានេះខ្ញុំ sign in វាហើយអញ្ចឹងគឺវា load មកអញ្ចឹងហើយអ្នកគ្នា log in វាចូលមកវានឹង load ដូចខ្ញុំអញ្ចឹងហើយបន្ទាប់មកអឺអ្នកគ្នាអាចបង្កើតវាបានហើយហើយខ្ញុំបញ្ជាក់បន្តិចសម្រាប់ app ហ្នឹងបើសិនជាបទចម្រៀងដែលអ្នកនរគ្នាបង្កើតនៅក្នុងហ្នឹងអ្នកនរគ្នាអត់បង់លុយទេវាបាន version ទាបទេវាបាន version ដូចជា4.5អីចឹងណាអានេះខ្ញុំបាន version 5.5ដោយសារខ្ញុំបង់លុយហ្នឹងបើសិនជាអ្នកនរគ្នាអត់បង់លុយឲ្យវាអ្នកនរគ្នាយកទៅប្រើការវាអាចនឹងមានបញ្ហាឬក៏ជាប់កម្មសិទ្ធិបញ្ញាអីចឹងណាពេលដែលអ្នកនរគ្នាយកទៅធ្វើជាអាជីវកម្មទៅរកលុយអីចឹងធ្វើអត់កើតទេបើអ្នកនរគ្នាចង់រកលុយពីបទចម្រៀងដែលអ្នកនរគ្នាបង្កើតហ្នឹងអ្នកនរគ្នាត្រូវបង់លុយឲ្យវាដូចជាមួយខែ10ដុល្លារទេបើអ្នកនរគ្នាចង់ទិញអ្នកគ្នាបង្កើតរួចអ្នកគ្នាចូលមក profile ខាងក្រោមនេះមកបន្ទាប់មកយើងទៅរកកន្លែងគេដាក់ថា plan នេះឬក៏ subscribe អញ្ចឹងទៅអញ្ចឹងអ្នកគ្នាចូលមកនេះឧទាហរណ៍បើអ្នកនរគ្នាចង់ទិញ អញ្ចឹងវានឹង load plan ឲ្យអ្នកគ្នាចុចកន្លែង plan មួយខែនេះមកនេះមួយខែ10ដុល្លារអញ្ចឹងអ្នកគ្នាចង់ទិញអ្នកគ្នាអាចគ្រាន់តែចុចអាកន្លែងនេះទៅវានឹង load អឺបង់លុយឲ្យយើងទិញហើយប៉ុន្តែបើសម្រាប់អ្នកគ្នាដៃថ្មីទេមិនបាច់តន់ទិញក៏បានដែរយើងរៀនបង្កើតសិនទៅហើយដំបូងយើងរៀនបង្កើតសិនមកអ្នកគ្នាចូលមកហើយបន្ទាប់មកយើងទៅយកយើងថយមកក្រោយវិញតិចយើងទៅយក parole ចម្រៀងរបស់យើងនៅខាងលើដែលយើងសុំមុនហ្នឹងណាអ្នកនរគ្នាអ្នកនរគ្នាយកដៃចុចវាជាប់មក copy ចាប់ពីគេដាក់អឺនេះគេដាក់ ver មួយនេះអ្នកគ្នា copy វាយកមកទាំងអស់មក copy តាំងពី ver មួយរហូតមកដល់ចុងកតុយនេះមកអញ្ចឹងអ្នកគ្នា copy វាចាប់ពី ver មួយរហូតមកដល់កតុយចុងក្រោយហ្នឹងមកបន្ទាប់មកអ្នកគ្នាចុចជាប់មកយើង copy យកនេះខ្ញុំចុច copy យកមកបន្ទាប់មកខ្ញុំចូលមកក្នុង app Suno នេះខ្ញុំចុចកន្លែងរូបចម្រៀងនេះនេះអ្នកគ្នាចុចកន្លែងរូបចម្រៀងនេះមកអធិស្ឋានអ្នកគ្នាបើកន្លែងណាតាមអត់ទាន់ឬក៏អត់ច្បាស់អីអ្នកគ្នាអាច comment សួរខាងក្រោមបានបន្ទាប់មកយើងយកអា parole មិញមក paste កន្លែង lyric នេះអ្នកគ្នាមើលពាក្យ lyric នេះអញ្ចឹងពេលខ្លះវាវានៅចេះអ្នកគ្នាចុចឲ្យវាបើកចេះមកហើយយកដៃចុចជាប់មកហើយយើង paste វាចូលមកអញ្ចឹង parole ចម្រៀងរបស់យើងបាន paste ចូលរួចរាល់ហើយបន្ទាប់ពី paste ចូលរួចរាល់ហើយជាហ៊ានបន្ទាប់អ្នកនរគ្នាអូសវាមកលើមកអូសវាមកលើអ្នកគ្នានឹងឃើញពាក្យ style ភ្លេងនេះនេះនេះ parole របស់យើងនៅខាងលើ lyric របស់យើងហ្នឹងយើង paste ចូលរួចរាល់ហើយឃើញទេតោះមកយើងអូសវាមកលើមកយើងដាក់ style ភ្លេងម្ដង style ភ្លេងយើងចូលទៅកន្លែង chat GPT ដែរមកយើងទៅ copy អា style ភ្លេងដែលយើងបានសុំវាមិញមកអញ្ចឹងណាយើង copy ធ្វើនេះធ្វើ style prompt នេះអ្នកគ្នាចុចជាប់មកចុចយកធ្វើអាក្រោមហ្នឹងមកយើង copy មកដល់ធ្វើធ្វើហ្នឹងបានហើយហើយអាក្រោមនេះផ្សេងទៀតទេអញ្ចឹងអ្នកគ្នាចង់យកអាក្រោមនេះក៏បានយកអាលើនេះក៏បានអញ្ចឹងខ្ញុំសម្រេចថាខ្ញុំយកអាលើនេះអញ្ចឹងខ្ញុំយកធ្វើហ្នឹងមកតោះមកខ្ញុំចុច copy មកនេះខ្ញុំចុច copy វាហើយនេះបន្ទាប់មកយើងចូលទៅ app Suno របស់យើងហើយយើងអូសមកយើងរកកន្លែងពាក្យថា style ភ្លេង នេះមកបន្ទាប់មកខ្ញុំចុច paste ចូលទៀតខ្ញុំចុចវាពីរដងចឹងមកខ្ញុំ load ខ្ញុំ paste អញ្ចឹងនេះ style ភ្លេង របស់ខ្ញុំខ្ញុំបានដាក់រួចរាល់ហើយហើយជាហ៊ានបន្ទាប់ទៀតមកអ្នកគ្នាអូសវាមកលើទៀតមកអូសមកលើទៀតអ្នកគ្នានឹងឃើញ more option នេះពាក្យហ្នឹងអ្នកគ្នាចំណាំមកចុចឡើង more option ហ្នឹងមកហើយអ្នកគ្នាអូសមកលើមកអញ្ចឹងអ្នកនរគ្នាចង់បានអឺប្រុសយើងយកប្រុសមកចង់បានស្រីយើងយកស្រីមកឥឡូវខ្ញុំយកបត់ប្រុសឃើញទេអ្នកគ្នានេះខ្ញុំយកបត់ប្រុសអញ្ចឹងណាហើយកន្លែងហ្នឹងយើងដាក់តែប៉ុណ្្នឹងទេតែ3ប្រឡោះហ្នឹងទេអាផ្សេងពីហ្នឹងយើងមិនបាច់ធ្វើវាទេហើយខ្ញុំបញ្ជាក់មួយទៀតអាកន្លែងបត់ប្រុសឬក៏ស្រីនេះបើអាចអ្នកនរគ្នាកន្លែងសុំពី chat GPT នេះអ្នកទាំងអស់គ្នាសុំឲ្យហើយមកសុំថាបត់ប្រុសឬស្រីអញ្ចឹងយើងទៅសេបញ្ចូលឲ្យហើយមកព្រោះឲ្យវាដឹងថាប្រូហ្នឹងប្រុសឬស្រីអញ្ចឹងណាអានេះខ្ញុំអត់បានទៅសេចូលអញ្ចឹងបើអ្នកនរគ្នាអ្នកគ្នាទៅសេសុំពីហ្នឹងឲ្យហើយហើយចង់បានប្រុសឬស្រីដាក់បញ្ចូលប្រាប់ឲ្យហើយហើយមកដល់កន្លែងនេះយើងរើសភាសាទៀតរើសភាសាទៀតហើយមានតែប៉ុណ្្នឹងឯងអ្នកគ្នាចុចបញ្ជូនមកនេះចុចខាងក្រោមនេះមកចុច create នេះមកបន្ទាប់មកវានឹងលោតចម្រៀងពីរបទនៅខាងលើនេះឲ្យឲ្យយើងហ្នឹងអញ្ចឹងបើសិនជាអ្នកនរគ្នាអត់ទាន់បង់លុយទេវាមាន version 4.51 version 5.51អញ្ចឹងបើអ្នកនរគ្នាដៃថ្មីមិនបាច់ទាន់ទិញក៏បានដែរអ្នកនរគ្នារៀនបង្កើត store សិនទៅរៀនបង្កើត store រៀនសរសេរ parole ឲ្យល្អសិនទៅហើយ parole ដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ parole មួយអ្នកនរគ្នាសុំពី chat GPT មកក៏ដោយអ្នកនរគ្នាព្យាយាមវាយកវាមកកែទៅព្យាយាមយកវាមកកែឲ្យបានល្អឥតខ្ចោះទៅហើយចាំយើងយកមកបង្កើតអញ្ចឹងណាហើយសម្រាប់ការបង្កើតទៅមាន parole ឡើងណាឆ្កងអត់ព្រោះភ្លាវអីចឹងអ្នកទាំងគ្នាចូលទៅមើលវីដេអូចាស់របស់ខ្ញុំខ្ញុំមានប្រាប់ហើយនៅក្នុង channel របស់ខ្ញុំខ្ញុំមានប្រាប់ពីរបៀបយើងកែធ្វើម៉េចឲ្យបាន parole ស៊ីមួយភ្លេងហើយបាន parole ហ្នឹងត្រូវមួយទំនុកច្រៀងល្អយើងឲ្យព្រោះអញ្ចឹងណា parole ឡើងណាខុសឡើងណាភ្លាវយើងកែបានអញ្ចឹងណាអ្នកគ្នាចូលទៅមើលក្នុង channel ខ្ញុំមានខ្ញុំប្រាប់ពី technique កែឲ្យព្រោះហ្នឹងហើយសម្រាប់វីដេអូបង្កើតចម្រៀងតាមពី AI តាមទូរស័ព្ទដៃហ្នឹងគឺមានប៉ុណ្្នឹងទេអ្នកនរគ្នាអ្នកនរគ្នាអាចសាកល្បងធ្វើតាមហ្នឹងបានអញ្ចឹងណាហើយឥឡូវខ្ញុំបានពីរបទមកនេះឥឡូវខ្ញុំសាកចុចឲ្យអ្នកនរគ្នាស្ដាប់មើល យប់នេះភ្លៀងធ្លាក់ស្រកលើដងផ្លូវ បេះដូងខ្ញុំ នេះអ្នកនរគ្នាឃើញអត់បទនេះវាចេញមករៀងអែមដែរអញ្ចឹងណាអញ្ចឹងអ្នកគ្នាចង់បង្កើតអឺអ្នកគ្នាអាចធ្វើតាមខ្ញុំប្រាប់ហ្នឹងទៅរបៀបធ្វើគឺងាយងាយទេហើយបើសិនជាអ្នកនរគ្នាអត់យល់ឡើងណាតាមអត់ទាន់ឡើងណាអ្នកនរគ្នាអាចអឺ comment សួរខាងក្រោមបានហើយអធ្យាស្រ័យសម្រាប់ការនិយាយកន្លែងខ្លះមានខុសឬក៏និយាយជាន់គ្នាដែរដែរអីអ្នកគ្នាអធ្យាស្រ័យហ្នឹងហើយបើអ្នកនរគ្នាគិតថាវីដេអូនឹងមានប្រយោជន៍អ្នកនរគ្នាកុំភ្លេចជួយចុច like ហើយនិងចុច subscribe ហ្នឹងអ្នកនរគ្នាអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងឯង bye bye.